ពីអ្នកងារសារព័ត៌មានកណ្ដាកូរ៉េ KCNA បានរាយការណ៍ថាកាលពីថ្ងៃទី26ខែកក្កដានៅឯទីក្រុងភុងយ៉ាងមេដឹកនាំកូរ៉េកណ្ដៀងលោកគីមចុងអ៊ុនបានទទួលជួបកណ៉ាប្រតិភូយោធារុស្ស៊ីដែលដឹកនាំដោយរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីលោកសាជីស៊ូគូជំនួបនេះត្រូវបានកេរ្តិ៍ឈ្មោះថានឹងធ្វើឲ្យតំណែងតំណងកាន់តេស៊ីជ្រើរវាងប្រទេសរុស្ស៊ីនិងកូរ៉េកណ្ដៀងយោងតាម KCNA បានឲ្យដឹងទីថាក្នុងជំនួបនោះ លោករដ្ឋមន្ត្រីការពារជាតិរុស្ស៊ីបានប្រកាសសាទរខ្លួនរបស់ប្រធានាធិបតីរុស្ស៊ីលោកលាដមៀពូទីនជូនលោកគីមចុងអ៊ុនកޭកាត់សម្គាល់ថាមេដឹកនាំកូរ៉េកំចឹងបានសម្ដែងការដង្គុនចំពោះសារនេះយោងតាមទីភ្នាក់ងារសារព័ត៌មាន KCNA នេះដដាលបានឲ្យដឹងទីថាលោកស៊ូគូនិងគីមចុងអ៊ុនបានប្រកុលឲ្យគ្នានៅវត្ថុអនុសាវរីយ៍ទៅវិញទៅមកយោងតាម KCNA ដដាលភាកិច្ចទាំងពីរបានផ្លាស់ប្តូរទស្សនៈ លើបញ្ហាសន្តិសុខជាតិតំបន់និងអន្តរជាតិទីភ្នាក់ងារនេះបានសង្កត់ធ្ងន់ថាការវាយតម្លៃរបស់ភាគីទាំងពីរលើបញ្ហាដែលបានវិភាសាគឺស្រាប់គ្នាគូបញ្ជាក់ថាលោកស៊ូគីស៊ូគូរដ្ឋមន្ត្រីក្រសួងកិច្ចការ외 Rusy បានអញ្ជើញទៅដល់ទីក្រុងជុងយ៉ាងប្រទេសកូរ៉េខាងជើងកាលពីថ្ងៃអង្គារសប្តាហ៍នេះតាមការចេញផ្សាយរបស់ទីភ្នាក់ងារសាព័ត៌មាន RT ដោយបានដកស្រង់សេចក្តីថ្លែងការណ៍របស់ក្រសួងកិច្ចការ외 Rusy បានឲ្យដឹងថាគណៈប្រតិភូរុស្ស៊ីធ្វើទស្សនកិច្ចនៅកូរ៉េខាងជើងចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27ខែកក្កដាដើម្បីចូលរួមក្នុងពិធីបុណ្យក្នុងឱកាសខួបលើកទី70នៃចិត្តជំនះរបស់ប្រជាជនកូរ៉េសេចក្តីថ្លែងការណ៍បានបញ្ជាក់ថាដំណើរទស្សនកិច្ចនេះនឹងជួយពង្រឹងទំនាក់ទំនងយោធារុស្ស៊ីកូរ៉េខាងជើងឲ្យនឹងក្លាយជាដំណាក់កាលដ៏សំខាន់ក្នុងការអភិវឌ្ឍកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរ